នៅថ្ងៃសៅរ៍ទី20ខែមករាឆ្នាំ2024នេះគណៈបច្ឆន្ទៈផ្នែកខ្មែរបានធ្វើសមីកដោយផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំគណៈបច្ឆន្ទៈបន្ទាប់ពីប្រធានគណៈបច្ឆន្ទៈនេះបានទៅចូលរួមជាមួយគណៈបច្ឆន្ទៈភ្លឹងទៀនតាំងពីខែវិច្ឆិកាឆ្នាំ2022 ពន្តែការធ្វើសមាជរបស់គណៈបច្ចម្ទាស់ពេលនេះគឺដើម្បីចូលរួមការបោះឆ្នោតប្រសិទ្ធិនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024នេះដោយសារតែគណៈបច្ឆន្ទៈខ្មែរត្រូវបានចាត់តាំងឲ្យចំនួនគណៈភ្លើងទៀនគណៈដែលគណៈភ្លើងទៀនបាត់សម្បត្តិកំណត់ លទ្ធផលនៃសម័យប្រកាស័ន្ទ្យក្មែនៅរុសៀលថ្ងៃទី20ខែមករាឆ្នាំ2024គឺបានសម្រេចជ្រើសរើសលោកបណ្ឌិតសុខហាចឲ្យធ្វើជាប្រធានគណៈបកលោកសុនឆៃលោកហុងសុខហួរនិងលោកសេងមរ៉ាឌីគឺជាអនុប្រធានគណៈនៅគណៈដែលលោកកឹមសុភរិតត្រូវបានជ្រើសរើសឲ្យធ្វើជាប្រធានក្រុមពិ iksa វិន័យចំណែកលោកកុំមូនីកាអតីតប្រធានគណៈឆន្ទៈក្មែត្រូវបានជ្រើសរើសឲ្យធ្វើជាអគ្គលេខាធិការ និងលោកមេខេងត្រូវបានជើសឲ្យធ្វើជាអគ្គរាជញឹកសូមរំលឹកថាលោកកុងមូនីកានឹងក្នុងដឹកនាំប្រមាណ20អ្នករបស់គណៈបច្ឆន្ទៈផ្នែកខ្មែរបានទៅចូលរួមធ្វើនយោបាយជាមួយគណៈបច្ភ្លឹងទីនបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់កាលពីខែមិถุนាឆ្នាំ2022 នៅពេលនោះលោកផលសុថាត្រូវបានតែងតាំងជាប្រធានគណៈបច្ឆន្ទៈផ្នែកច្បាប់ហើយលោកកុមモニကာក្លាយជាអគ្គលេខាធិការរងនៃគណៈបច្ភ្លឹងទៀនប៉ុន្តែពេលនេះឋានៈដឹកនាំគណៈបច្ភ្លឹងទៀនផ្នែកចរន្តបំផុតបានចាក់ចែងពីផ្ទះភ្លឹងទៀនទៅចូលរួមជាមួយគណៈបច្ឆន្ទៈផ្នែកច្បាប់វិញដោយសារតែគណៈបច្ភ្លឹងទៀនមិនអាចជួយឈ្មោះបោះឆ្នោតប្រសិទ្ធភាពបាន ស وم ជំរាបថាគណៈបច្ឆន្ទៈផ្នែកច្បាប់របស់កូនប្រុសលោកគង់គំមត្រូវបានបង្កើតឡើងនៅក្រៅការរំលែកគណៈបសុង្គ្រោះជាតិ2តុល្លារការកំពូលក្នុងឆ្នាំ2017គណៈបច្ឆន្ទៈផ្នែកច្បាប់បានចូលរួមការបោះឆ្នោតឆ្នាំ2018តែមិនទទួលបានកៅអីដំណែងនេះនោះឡើយចំណែកការចូលរួមបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2022កន្លងទៅក៏គណៈបច្ចន្ទោះមួយនេះមិនទទួលបានកៅអីក្រុមប្រឹក្សាណូដែរ